ចឹងលើលោកយើងមានគេហៅថានគរ6នគរដែលមានជីវិតនគរទី1គេហៅថានគរផ្លាន់តេនគរផ្លាន់តេគឺរុក្ខជាតិមេឈើដើមឈើនឹងនគរមានជីវិត1ណាដើមឈើដើមស្អីទាំងអស់នឹងហៅសំខាន់ជាងគេព្រោះវាបឺតអីគេបឺតជាតិខាបុនខាបុនដែលអុកសាយជាតិពុលហើយវាផលិតអុកស៊ីហ្សែនហើយអុកស៊ីហ្សែនហ្នឹងហើយវាយើងត្រូវការអត់មានហ្នឹងយើងងាប់ឯងបើអត់អុកស៊ីហ្សែនយើងងុយដេកយើងទន់ទៅទៅបណ្ដោយអញ្ចឹងមកពេលណាយើងញ៉ាំបាយហើយយើងឃើញងុយដេកហ៎ដឹងហ៎ណាស់ណាខ្លះញ៉ាំបាយហើយងុយដេកលើដៃដឹងហើយទៅវិញហ៎អុកស៊ីហ្សែនគឺចិញ្ចឹមខួរក្បាលយើងដែរប៉ុន្តែតែញ៉ាំបាយហើយវារត់អុកស៊ីហ្សែនរត់មកមកដើម្បីកិនកាពះកិនបាយតែរត់មកហើយមកកិនអាហារដើម្បីឲ្យអាហារវាកិនអញ្ចឹងអុកស៊ីហ្សែនគឺកាត់បន្ថយឯងតែកាត់បន្ថយយើងសើសើងួយដេកអាហ្នឹងវាអញ្ចឹងអញ្ចឹងគេខ្លាញ់ផុតគឺអត់អុកស៊ីហ្សែនចុះត្រូវការឲ្យអុកស៊ីហ្សែនហ្នឹងត្រូវការពីរុក្ខជាតិដើមឈើដែលផលិតមកហ្នឹងដែលវាបឺតជាតិមេរោគហ្នឹងហើយវាផលិតអុកស៊ីហ្សែនហ្នឹងហើយអុកស៊ីហ្សែនធ្វើអីអុកស៊ីហ្សែនហ្នឹងវាcarry ជាតិដែកត្រូវការជាតិដែក carry ជាតិដែក1ណា carry oxygen 4ដែក1 carry ជាតិ oxygen 4ជាតិដែកហ្នឹងអញ្ចឹង carry មកដើម្បីជួយបំពន់យើងអញ្ចឹងបាន oxygen និងដែកហ្នឹងសំខាន់ណាស់ហើយដើមឈើជួយទៀត plant ហ្នឹងដើមឈើហ្នឹងវារស់ពេលរស់វាមានឫសអញ្ចឹងឫសហ្នឹងពេលភ្លៀងមកធ្វើអីវាຕົកដីចុះឥឡូវដើមឈើកាប់អស់គ្នាដីជាបាក់អេអញ្ចឹងជួយនឹងទៀនទី1ផលិតអុកស៊ីហ្សែនហើយទី2ຕົកដីហើយបើຕົកដីយ៉ាងម៉េចយកមកបាក់ព្រោះវារឹសវាជាប់ហើយធ្វើមួយតែទៀតកុំឲ្យទឹកលិចមិនអញ្ចឹងហ៎ហើយទៅវិញព្រោះរឹសបឺតជាតិទឹកអញ្ចឹងទឹកវាអត់ស្អាតលិចទេឃើញហ៎ហើយជួយទៀតជួយកាត់បន្ថយកម្ដៅហេតុអ្វីហេតុអ្វីពូជាតិបំពល់ទាំងអស់បើយើងដើមឈើអត់ស្រូបចូលទេអាជាតិបំពល់នឹងវាជាហោះហោះហោះទៅលើមេឃវារំលាយសន្ទប់អូហ្សូនហូបដែកដីហងឯងប្រព័ន្ធជំនួយដោយអូហ្សូនសន្ទប់នឹងក្រាស់ណាស់ដូចកាពះយើងអញ្ចឹងដល់ពេលអាជាតិពល់នឹងវាលាយលាយអូហ្សូននឹងមកតោះធ្លាយថ្ងៃប្រច័ន្ទរះមកងាប់ទាំងអស់ក្តៅតែមកភាគរយងាប់ទាំងអស់លើโลกនេះភ្លើងហ្នឹងអញ្ចឹងហងៃវាមានអូហ្សូនហ្នឹងតុបសត្វពាត់ជុំវិញតុបអញ្ចឹងបានគេខ្លាយអាខាប់បុនជាតិពុលទាំងអស់ហ្នឹងវាចេះតែទៅលើទៅលើវាលាយសន្ទប់ហ្នឹងហងៃលាយស្ដាងតិចតិចមកក្តៅឡើងក្តៅឡើងអញ្ចឹងបានគេចេះតែឲ្យយើងការពារដើមឈើ environmental global warming ហ្នឹងយើងត្រូវយល់ហេតុផលហ្នឹងហើយបើក្មួយអាយុប៉ុណ្ណឹងមកអត់យល់នឹងការបង្រៀនយើងមានបញ្ហាមួយទៀតគេហៅថា animalia ពួកយើងហៅ animalia សត្វឲ្យតែសត្វទាំងអស់គឺ animalia នឹងគេហៅនគរសត្វអញ្ចឹងគេថាមនុស្សយើងគេអានុសត្វណាគឺយើងហ្នឹងហើយហើយយើងក៏ខ្វះគេថាពួកអាសត្វណាពួកយើងហ្នឹងឯងណាសត្វទាំងអស់ហើយបន្តមួយទៀតគេហៅថា fungi ហ្នឹងច្រៃជាងគេហ៎ឆ្ងាញ់ក៏ឆ្ងាញ់រសជាតិក៏រសជាតិឈឺក៏ឈឺបាទហើយនារីគឺវេទនីគេអាហ្នឹងហ្មងធ្លាក់សលមាស់កាត់ជ្រេះកាត់ច្រាំងពពោះអេះនៅឈោមិនស្ងៀមទេលមាស់បាទហើយជើងស្អុយដោះស្បែកជើងឡើងប្រពន្ធដេញចេញយកបោះចោលសុំជើងក្រៅបាទអាហ្នឹងឯងក្រូចដាក់មិនទាន់បានម៉ាំងឯងអាលួយអាទីផ្សិតតែម្ដុំឯងជ្រូកដាក់ហិតហិតបានម្ដុំមកធ្វើអ្នកមាន200,000ម្ដុំចោះ4ក៏កូនទៀតឲ្យឈ្ងុយអាផ្សិតខ្លះម្ដុំប៉ុណ្ណេះមកធ្វើអ្នកមានដែរឆ្នាំចិនសែអាខ្លះដុំបានប៉ុណ្ណេះមកងាប់មកពូចពលអាខ្លះដាក់មកក៏ទៅទុំទីមកឆិតសបាំងគេធ្វើអ្នកមានបានកសិកម្មផ្សិតមានគ្រប់ប្រភេទហើយឥឡូវពេញនិយមយូហ្គឺតមួយមួយទិញនៅស្រាបឹកទិញហាងធម្មតាប្រហែល5,000ទិញ Starbucks $5យកដូចគ្នាសោះអានឹងក៏មកពីយីទៀតហើយតែប៉ែ
ហ្នឹងចេះធ្វើផ្អែមឆ្ងាញ់អត់ចេះធ្វើជូរហើយលួយហ្នឹងក៏ជីសហ្នឹងដែរហើយអត់ប្រយ័ត្ននារីនេះឆ្លងមកពីប្រុសអត់អនាម័យមកពីទឹកអត់អនាម័យមកពីរបស់បោខោស្លីបអីអត់អនាម័យហាខ្មាស់គេស្រុកវៀតណាមគឺអត់ឲ្យខ្មាស់ទេស្រុកគេបោទេគេហាម៉ាស៊ីនហើយបោកម៉ាស៊ីនហាម៉ាស៊ីនហើយងាប់មេរោគហ្មងហើយយើងហាលាក់លៀមក្នុងផ្ទះអញ្ចឹងសើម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 ហើយអូនប្អូនអូផ្សិតនឹងដោះប៉ុណ្ណឹងហើយដល់ពាក់ទៅកើតសធ្លាក់សកើតលមាស់ធ្លាក់សអញ្ចឹងបានថាយកទៅហាងកែវកុំខ្មាស់ឲ្យស្ងួតស្លាប់មេរោគណាបាទហើយបរោះទៅមូទឹកលាងចេញលាងអាកូនទី2ចេញស្អាតបាទព្រោះអានឹងឆ្លងគាត់ណាមិនដឹងតែឆ្លងពីណាមកពីណាទៀតទេឆ្លងគាត់ណាហ្នឹងហើយហើយកើតរឹសកុំអង្គុយឆ្កឹះហើយម្ដងមកចាប់ប៉ះឯងទៀតហើយតែបត់ទៅបត់ជើងអង្គុយកន់ឈោបត់ជើងទៀតមកប៉ះហ្នឹងទៀតមកឆ្លងឯងទៀតកើតអានឹងទៀតរបស់ទៅហ្វង្កទាំងអស់ចឹងច្រើនណាស់គឺកើតមកពីផ្សិតហ្នឹងជំងឺធ្លាក់សជំងឺសែងសែងនឹងខ្លួនសែងនឹងក្លែកូតសែងនឹងកផ្លូវហើយឆែកឆ្លងអង្គក់ទៀតបរោះជាពិសេសផលកម្មាជាមួយគ្នាអូខ្ចីខោពាក់មួយថ្ងៃសិនចិត្តអញ្ចឹងហើយតែពេលនារីពេលគាត់ឆ្លងតលេស្មូកគ្រោកក៏បានសម្អាតហើយមួយខែគេឲ្យមួយទឹកហើយក៏បំបៅដោះអញ្ចឹងកូនញ៉ាំមកឆ្លងដល់កូនកាត់ឆ្រាំងក៏សិតក៏ផ្សិតនឹងទៀតហើយអញ្ចឹងសមាត់ញ៉ាំទៅស្កាត់ស្កាត់អានឹងសែងទៀតចឹងបើថានារីគេឲ្យយើងលាងសណ្ដន់មួយក្រៅអូនអូនមុនយើងឲ្យបបៅដោះកូនអានេះប្រតិស្តាបាទចោខ្លះដូចចោទូទូចឹងចោខ្លះដូចដើមឈើចឹងណាហើយចោខ្លះដូចផ្សិតចឹងចោខ្លះគឺស្លែង LL ចឹងហ្នឹងចោហើយចោខ្លះទៀតដូចសត្វតកូវចឹងទូទូទូដែលថាពួកអាមេរិកមកលើណាក៏ហត់ចោស្រុកដែរហៀមកពីអាទឹកចោក្នុងទឹកហ្នឹងឯងចោក្នុងបន្លែហ្នឹងឯងដូចចៃយ៉ាងទុយយ៉ាងហ្នឹងមកពីចោហ្នឹងឯងអាមីបាដល់ពេលហើយទៅក៏ធ្វើយ៉ាងធ្លាក់សដែរហើយក៏ធ្វើយ៉ាងរៀកទៀតអាហ្នឹងមកពីចោហ្នឹងប្រតិស្តាហ្នឹងអាហ្នឹងប្រភពជីវិតមួយទៀតប្រភពជីវិតមួយទៀតគឺពីមុនតែមួយឯងបាក់តេរីតែឥឡូវគេបែងចែកពីរនឹងវាខុសគ្នាយូបាក់តេរីហើយនឹងអាគីបាក់តេរីអញ្ចឹងប្រភពទាំងអស់មាន6យល់ហើយណាអញ្ចឹងចាប់ពីដើមដឹងថានគរទាំងអស់មាន6ចាំនៅលើនេះនគរដែលមានជីវិតមាននគរមួយទៀតដែលអត់មានជីវិតទេគេហៅនគរទី7អត់មានជីវិតទេតែចរៃជាងគេហងៃយើងងាប់ដោយសារអានឹងខ្លាំងណាស់អានឹងកំតិចមេរោគកំតិចវាធ្វើឲ្យវារស់នៅបានតែលើជាកោសិកាលើគេទេរស់នៅតែលើគេទេវាចំណើមួយគេវាធ្វើឲ្យកោសិកាគេប្រែប្រួលទៅជាមេរោគគឺអានឹងគឺកន្តិចចរៃបំផុតហើយហងៃស្អីគេហូបអេតហូបមហារីរបស់នារីដែលថាកើតមើលលើក្បាលស្បូន Human Papilloma Virus HPV Hepatitis A Hepatitis B C ថ្លើមអានឹងដែរឈិតតវាយទៅទាំងអស់ចេញមានហ្នឹងណាអាហ្នឹងសាហាវជាងគេធ្វើឲ្យស្រុកភពលោកនេះគឺខ្លាចអាហ្នឹងហ្មងគឺ virus